ឆ្វេងមេហុងផ្នែកឆ្វេងរបស់មេហុងផ្នែកស្ដាំសងរបស់សម្បត្តិបដូរតាមផ្នែកគ្នាបដូរដៃគូឲ្យស្លាប់ទឹកទី3នេះបាន20លានអើផ្នែកស្ដាំរបស់សម្បត្តិផ្នែកឆ្វេងដូចគ្នាតែចូលបដូរតាមផ្នែកគ្នាលុកឲ្យឆ្វេងស្ដាំរបស់ធុនមេហុងផ្នែកឆ្វេង បាទគឺធីមរបស់លោកគ្រូធុនសុភាបៃមិញបាទកំពុងតែបង្ហាញជូននឹងការគ្រប់គ្រងបាទដល់កីឡាករបង្គោលខៀវបាទจะឃើញថានេះគឺជាក្តីស្រមៃបាទរបស់កីឡាករបង្គោលទីពិសេសគឺជួបជាមួយនឹងបង្គោលក្រហមតែម្ដងថ្ងៃនេះក្តីស្រមៃរបស់គេគឺបានសម្រេចហើយហើយក៏ជាការប្រកួតនៅក្នុងមហាព្រឹត្តិការណ៍ដ៏ធំដែលពុំធ្លាប់មានពីមុនមកយើងจะមើលថាតើកីឡាកររូបណាជាអ្នកសម្បូរ ឆ្នាំកម្ពស់1ម៉ែត្រ68សង់ទីម៉ែត្របទពិសោធន៍ប្រកួតគុនខ្មែរចំនួន40ដងឈ្នះ35ដងចាញ់3ដងនិងស្មើ2ដងក្នុងនោះក៏ធ្លាប់ផ្ដួលគូប្រកួតដល់ស្លាប់ចំនួន20ដងជាកីឡាករដែលមានស្រុកកំណើតនៅស្រុកសេសន្ធរខេត្តកំពង់ចាមវឹកហាត់នៅក្លឹបរដាវធុនសុភាគុនខ្មែរបងវឹកបង្ហាត់ដល់លោកគ្រូធុនសុភាទស្សនិកជនពុកម៉ែបងប្អូនដែលកំពុងតែតាមដានទស្សនាក៏សូមសម្លេងស្វាគមន៍សាទរទៅដល់វត្តមានខ្លាខ្មៅខេត្តកំពង់ចាម ធនម៉េងហង បាទ បាទដល់គូបាទធនមីហងប៉ះមកកីឡាករពេជ្រសម្បត្តិបងប្អូន អរគុណណាស់វេលាដ៏សែនមនោរម្យពេលនេះពេលវេលាដ៏មានអត្ថន័យថ្ងៃនេះបងប្អូនក៏កំពុងតែទស្សនាយ៉ាងច្រើនកុះករក៏ដូចជាបងប្អូនដែលកំពុងតែទស្សនាតាមរយៈការផ្សាយផ្ទាល់ក៏កំពុងតែតាមដានយ៉ាងច្រើនកុះករដូចគ្នាព្រឹត្តិការណ៍ The Battle of Three Kingdom ថ្ងៃនេះឈានចូលថ្ងៃផ្ដាច់ប្រត់ថ្ងៃដែលបងប្អូនអរគ្នាទន្ទឹងរង់ចាំតើគ្រូបង្វឹករូបណានឹងក្លាយទៅជាម្ចាស់រថយន្តកីឡាកររូបណាដែលនឹងធ្វើបានល្អតបស្នងសងគុណទៅកាន់គ្រូបង្វឹករបស់ពួកគេរៀងៗខ្លួនក៏ជម្រាបជូនថាការប្រកួតមួយនេះជំនួបជួបគ្នារវាងអ្នកទាំងពីរក៏ជាជំនួបជួបគ្នាមួយដែលគេចង់ឲ្យប៉ះគ្នាជាយូរណាស់មកហើយឥឡូវនេះក្រុមហ៊ុនវឌ្ឍនៈសង្វៀនទ្រុឌគុនខ្មែរទូរទស្សន៍ជាតិកម្ពុជាបានរៀបចំឲ្យពួកគេបានជួបគ្នានៅក្នុងព្រឹត្តិការណ៍ The Battle of Three Kingdom បាទណាមុននេះគឺវត្តមានរបស់លោកគ្រូធុនសុភាក៏កំពុងតែសម្លឹងសច្ចិតសញ្ចឹមទៅមើលកូនក្រុមរបស់ខ្លួនឬក៏ជាកូនសិស្សរបស់ខ្លួនពេលវេលាដ៏សែនមនោរម្យប៉ុន្តែក៏ជាពេលវេលាដ៏តានតឹងមិននេះគឺលោកគ្រូពេជ្រសុផាន់ក៏កំពុងតែត្រៀមលក្ខណៈបោះប្លង់ទៅដល់កូនក្រុមដែរបាទបោះប្លង់បដាបដាហើយទូនេះសូមទៅទៀនទៅលើធុនមេងហុងតិចធុនមេងហុងការចូលប្រដាល់ដំបូងខ្ញុំបានសម្ភាសគាត់គឺជាក្មេងម្នាក់ដែលឧស្សាហ៍នៅក្នុងក្លឹបគេបញ្ចប់ការវឹកហាត់អស់ហើយធុនមេងហុងនៅលូតកង់ឡានម្នាក់ឯងខ្ញុំសួរថាតើធុនមេងហុងចូលវឹកហាត់បណ្ដាលនេះអ្វីដែលជំរុញគាត់ថាស្រឡាញ់តើ idol ឬក៏និមិត្តរូបរបស់ធុនមេងហុងជានរណាគេថាគេចង់ខ្លាំងដូចក្របីព្រៃចង់ល្បីដូចពេជ្រសម្បត្តិ ធនមីហុងបានពោលពាក្យបែបនេះខ្ញុំក៏ចង់សួរទៀតថាតើប្រសិនបើថ្ងៃណាមួយធនមីហុងខ្លាំងហើយល្បីហើយធនមីហុងចង់ប៉ះកីឡាកររូបណានៅក្នុងបណ្ដាលគុនខ្មែរក្លាចង់ប៉ះពេជ្រសម្បត្តិហ្នឹងមក បាទ ណាទៅជារឿងមួយដែលចង់ប៉ះនិមិត្តរូបដោយសារតែចង់ស្ទាបស្ទង់អំពីកម្លាំងរបស់ខ្លួននិងទេពកោសល្យរបស់ខ្លួនដែលមានពីកំណើតហើយមហាគុនខ្មែរអ្នកទាំងពីរបានឡើងមកដល់ខាងលើកីឡាយ៉ាងណាក៏យើងដឹងហើយថាមានចាញ់និងមានឈ្នះការប្រកួតខ្សែក្រវ៉ាត់មិនមានស្មើហើយក៏មិនមានមនោសញ្ចេតនាមនោសញ្ចេតនានៅលើសង្វៀនដែរយ៉ាងណាមហិច្ឆតារបស់មេហុងបានសម្រេចហើយនៅក្នុងថ្ងៃនេះមកដល់មកនេះថាតើមេហុងអាចចាប់យកឱកាសនេះបានឬក៏យ៉ាងណាបាទ ជាការពិត បើយើងនិយាយអំពីពេជ្រសម្បត្តិបងប្អូនតែងតែស្គាល់ហើយពេជ្រសម្បត្តិគឺជាកីឡាប្រភេទម្នាក់ដែលកែប្រែគុណខ្មែរបងប្អូនយើងប្រែអារម្មណ៍មកស្រឡាញ់ការវាយរបៀបដើរបុកណាដើរបុកដើរចូលនេះលោកគ្រូទាំងពីរលោកគ្រូពេជ្រសម្បត្តិវាក៏កំពុងសម្លឹងមើលថាតើធនមេហុងអាចសម្រេចមហិច្ឆតារបស់ខ្លួននឹងយកខ្សែក្បាត់ចូលក្លឹបដំបងបានឬក៏យ៉ាងណាលោកគ្រូពេជ្រសម្បត្តិលោកគ្រូពេជ្រសម្បត្តិកំពុងតែសម្លឹងមើលពេជ្រសម្បត្តិហើយក៏បាទគិតនៅក្នុងចិត្តថាតើពេជ្រសម្បត្តិនឹងអាចក្លាយជាឆ្អឹងទទឹងកមួយដ៏សំខាន់បាទរបស់លោកគ្រូសេនប្រធេនបានឬក៏យ៉ាងណា ឈានចូលមកដល់ថ្ងៃនេះពេជ្រសម្បត្តិធ្លាប់បានលើកសរសើរច្រើនហើយពីធុនមេងហុងបាទពេជ្រសម្បត្តិបាននិយាយថាអ្វីត្បិតតែធុនមេងហុងគាត់មកក្រោយអាចរាប់បានជាសិស្សប្អូនក៏ពិតមែនប៉ុន្តែពេជ្រសម្បត្តិបានស្ងើចសរសើរនៅភាពខិតខំភាពខ្លាំងរបស់ធុនមេងហុងហើយសម្បត្តិក៏បានផ្ដាំថាការប្រកួតមួយនេះសម្បត្តិមិនអាចធ្វើប្រហែសមិនអាចមើលស្រាលសិស្សប្អូនដូចជាធុនមេងហុងនេះបានទេ បាទ បាទ ចឹងការប្រកួតនេះជឿជាក់បងប្អូនជាច្រើនដែលគាត់បានទូទាយទៅតាមបណ្ដាញសង្គមណា ជាពិសេសនៅក្នុង page បាទរបស់ TKK គាត់ថាគូនេះគឺមិនចប់ទឹកទេ បាទ ការប្រកួតកង់ចេញមករៀង5ទឹកគឺជាទម្រង់របស់ពេជ្រសម្បត្តិដែលគាត់ស្រឡាញ់បំផុតតែធនមេហងមួយរយៈចុងក្រោយនេះក៏បង្ហាញការប្រកួតតាមរយៈកង់ចេញមករៀងនិងកង់ធំច្រើនហើយធ្វើបានល្អដូចគ្នា បាទ បាទ ហើយក៏ជម្រាបជូនថាឱកាសដណ្ដើមរថយន្តរបស់លោកគ្រូពេជ្រសុផាន់គឺដាក់ក្តីសង្ឃឹមទៅកាន់ក្របីព្រៃនេះហើយ ប៉ុណ្ណា មានក្របីព្រៃសម្រាប់ការប្រកួតនេះនៅសល់ពេញអតិទេពប៉ុន្តែឆ្លងកាត់មួយប្រកួតទៅមួយប្រកួតអញ្ចឹងនៅពេលនេះអារម្មណ៍ពេលនេះរបស់លោកគ្រូពេជ្រសុផាន់កំពុងតែផ្ដោតទៅលើក្របីព្រៃយ៉ាងធំបំផុត បាទ បាទ បងប្អូនយើងក៏អញ្ជើញចូលរួមទស្សនាយ៉ាងច្រើនកកផងដែរជាសក្ខីភាពទាំងអស់គ្នាបងប្អូនយើងផ្ដល់ជាសម្លេងតាក់ដៃជូនដល់អ្នកទាំងពីរមួយគូនេះសូមដោះអាវក្រៅបន្ទូក្រវ៉ាត់កដោះនៅអាវមកគ្របដើម្បីអត្ថាធិប្បាយនៅគូនេះ បាទ ពីព្រោះថាអឺយើងពាក់អាវក្រៅអាចទាំងហត់ទាំងហើមតិចដាក់ក្រវ៉ាត់កទៅអាចទាំងតឹងកតិចអញ្ចឹងអាចពិបាកក្នុងការអត្ថាធិប្បាយបើសិនទេបាទបងប្អូនយើងចង់ឲ្យ The Battle of Three Kingdom មានម្ដងទៀតអត់សូមម្ដងសម្លេងសាទរជូនដល់អ្នកអង្គការសមាវឌ្ឍនៈមួយ ជាអរគុណក្រុមហ៊ុនវឌ្ឍនៈដែលជាក្រុមហ៊ុនរបស់កូនខ្មែរដែលមានកូនខ្មែរកុលបុត្រខ្មែរលោកបានផលិតផលខ្មែរផលិតជាងជាផលិតផលយ៉ាងច្រើនហើយក៏បាននេះតែនេះគឺជាមោទកភាពរបស់កូនខ្មែរដែលមានក្រុមហ៊ុនខ្មែរនាំផលិតផលខ្មែរទៅល្បីលើឆាកអន្តរជាតិល្បីលើឆាកអន្តរជាតិក្រុមហ៊ុនវឌ្ឍនៈលោកបាននាំកីឡាករគុណខ្មែរយ៉ាងច្រើនទៅធ្វើការប្រកួតនៅលើឆាកអន្តរជាតិ ខ្ញុំបានច្រើន នេះគឺជាទំព័រប្រវត្តិសាស្ត្រថ្មីហើយក៏សង្ឃឹមថាព្រឹត្តិការណ៍ The Battle of Three Kingdom នឹងលេចរូបរាងជាថ្មីឆាប់ឆាប់ៗនេះជាមួយនឹងរដូវកាលទី2ជាបន្ត ត្រៀមត្រៀមប្រុងព្រៀបប្រកួតក្រត់គុនខ្មែរគូទី6គឺជាគូប្រកួតដណ្ដើមខ្សែក្រវ៉ាត់ The Battle of Three Kingdom លក្ខណៈកងចាញ់រៀមទឹកទី1 រីករាយទស្សនាព្រឹត្តិការណ៍ The Battle of Three Kingdom ទឹកទី1តបស្វាគមន៍ដូចគ្នាបាទក្របីព្រៃប៉ះជាមួយនឹងខ្លាខ្មៅអាប្រាំទឹកការប្រកួតកំចេញរៀមតបស្ដាំរបស់មេងហុងមិនឲ្យឆ្វេងស្ដាំរបស់មេងហុងតបស្ដាំរបស់មេងហុងដើរចូលជាយាមគៀងពីក្របីព្រៃលូកកដាប់ឲ្យឆ្វេងមេហុងតបស្ដាំ តួស្ដាំរបស់មេហុងមួយដៃស្ដាំរបស់ពេជ្រសម្បត្តិអាយ៉ាអឺឲ្យបងប្អូនជួយលេងនឹងឲ្យគូនេះមួយដៃស្ដាំរបស់មេហុងតួស្ដាំរបស់សម្បត្តិដើរចូលពីសម្បត្តិមួយដៃឆ្វេងរបស់មេហុងមួយដៃស្ដាំរបស់សម្បត្តិអាយ៉ាដើរចូលពីសម្បត្តិជាថ្មីតួស្ដាំរបស់មេហុងមួយដៃស្ដាំរបស់សម្បត្តិ សម្បត្តិជាយាមគៀងតស្ដាំរបស់សម្បត្តិតស្ដាំរបស់មេហុងតឆ្វេងមួយទៀតមួយដៃឆ្វេងរបស់សម្បត្តិមកចូលជាថ្មីមួយដៃស្ដាំរបស់ពេជ្រសម្បត្តិរូបកែងរបស់ធំមេហុងគៀងតតក្រៅពីសម្បត្តិមួយដៃស្ដាំរបស់សម្បត្តិចាប់គ្រាជុំគុំរបស់សម្បត្តិ គេផុតដើរចូលជាថ្មីដូចគ្នាលោកញែកមួយពីរមួយដៃស្ដាំរបស់សម្បត្តិសងកណ្ដាប់ឲ្យស្ដាំទោះស្ដាំរបស់មេងហុងមួយដៃស្ដាំរបស់មេងហុងញែកមួយពីរទោះឆ្វេងរបស់សម្បត្តិតកណ្ដាប់ដៃគ្នាទោះស្ដាំរបស់សម្បត្តិកែងរបស់សម្បត្តិកែងរបស់មេងហុងសងភ្លាមភ្លាមដូចគ្នា ទៅបន្តទៀតទឹកទី1នេះបានផ្ដួលគ្នាសន្លប់បានទឹកប្រាក់15លានអាផ្ដៃស្ដាំរបស់សម្បត្តិផ្ដៃស្ដាំរបស់មេហុងចាប់គ្រាចាប់គ្រារួចអត់ត្រឹមសវៀនកែងរបស់សម្បត្តិជុំគង់របស់សម្បត្តិជុំគង់របស់សម្បត្តិលោកអញ្ញាកដាលឃើញទេ អាសាកសមជាបែកភាពនៅក្នុងព្រឹត្តិការណ៍របស់ថងអូស្ទ្រីគីងដុំអ្នកទាំងពីរចង់ជួបគ្នាយូរហើយបាទចូលដៃរបស់សម្បត្តិទោះស្ដាំពីមេហុងឯតាមរបស់សម្បត្តិសម្បត្តិជាយាមនឹងតាមមួយដៃឆ្វេងរបស់សម្បត្តិ គៀងតស្ដាំរបស់សម្បត្តិអាយ៉ា កស លេងហុងប៉ះសម្បត្តិហាក់ដូចជាបដូរបច្ចេកទេសការប្រកួតខុសពីរងដង ប្រគល់បន្ត បាទប្រកួតបន្ត ទឹកទី1 បាទ ស្រី Kingdom ទឹកទី2 ទឹកទី2ចូលមកដល់ពេជ្រសម្បត្តិបង្គោលក្រហមធនមេហុងបង្គោលខៀវទាត់មួយម្នាក់បានម្នាក់មកជើងពេជ្រសម្បត្តិដើរចូលជាបន្តពេជ្រសម្បត្តិលុកជុំម្នាក់ស្ដាប់មេហុងទាត់ស្ដាប់ទាត់ស្នែងក៏បែរឆ្វេងគុំកៃមួយស្ដាប់ពីពេជ្រសម្បត្តិមេហុងគួតធៀបដល់បញ្ហាទេបាទទាត់ស្នែងក៏ឆ្វេងពីពេជ្រសម្បត្តិចាប់ជុំជុំមកជួបព្រោះទឹកមួយមេហុងជីយើងវាយលើតែវាយអត់ដល់វាយដល់ពេជ្រសម្បត្តិតាំងគុំដើរចូលជាបន្តពេជ្រសម្បត្តិដើរចូលចំណេញផ្កាឆ្វេងជុំម្នាក់ស្ដាប់ទាត់ស្នែងក៏ឆ្វេងពេជ្រសម្បត្តិសូមម្នាក់ស្ដាប់ពេជ្រសម្បត្តិដើរចូលជាបន្តទៀតតាំងគុំលុកចូលឆ្វេងឆ្វេងស្ដាប់មួយទៀតមេហុងជីយើងវាយកាត់គួតទឹកលុកចូលម្នាក់ស្ដាប់របស់មេហុងសម្បត្តិសូមស្ដាប់មកវិញដកថយបានតែសិនដកថយបានតែសិនទឹកនេះដល់ដល់ឲ្យគួរស្រាប់ទទួលបានប្រាក់បន្ថែម10លានរៀលដើម្បីផ្កាស្ដាប់ស្ដាប់មកឆ្វេងវិញទៅមេហុងយ៉ាមេហុងចាំអត់ប្រែប្រែប្រែស្ថានភាពឲ្យឲ្យឲ្យពិបាកតិចបាទវាយចូលពុតទៅពុតចាក់ជង្គង់ពីពេជ្រសម្បត្តិចាក់ជង្គង់ពីពេជ្រសម្បត្តិចាក់ជង្គង់ពេជ្រសម្បត្តិដកមកតែសិនដកមកតែសិនយ៉ាងក្រៅយែកយែកទៅយែកឲ្យចូលវាយមួយចូលឲ្យឆ្វេងមួយពីពេជ្រសម្បត្តិពេជ្រសម្បត្តិដើរចូលជាបន្តវត្តស្វែងទៅឲ្យឆ្វេងមេហុងវាយកាត់ជើងក្រោមមួយបាទវាយកាត់ពោះមួយបាទសម្បត្តិវាយកាត់ពោះមេហុងទៅកាត់ពេជ្រសម្បត្តិចាក់ជើងចុកពុតម្ដាយស្ដាប់រូបកៃមួយវាយចូលពុតទឹកមួយពីពេជ្រសម្បត្តិចាក់ជង្គង់មួយពីធនមេហុងលើកបាត់តែសិនលើកមកវិញលើកបាត់តែយកមកវិញពេជ្រសម្បត្តិដើរចូលយកដល់ឆ្វេងមួយពីពេជ្រសម្បត្តិយកដល់ឆ្វេងពីពេជ្រសម្បត្តិពេជ្រសម្បត្តិដើរចូលជាបន្តយកដល់ហើយគាត់ស្ដែងទៅបីស្ដាប់សងវិញពីធនមេហុងបាទពេជ្រសម្បត្តិដើរចូលជាបន្តទៀតលូកចូលឆ្វេងពេជ្រសម្បត្តិលូកចូលស្ដាប់អត់ទៅអត់ទៅទៀតផងគ្នាមេហុងជាយកថយចូលពុកស្ដាប់មួយចូលពុតទឹកពេជ្រសម្បត្តិដើរចូលជាបន្តគាត់ស្ដែងទៅបីចូលពុតទឹកមួយដកមកតិចលូកចូលមកម្នាក់ម្ដាយពេជ្រសម្បត្តិយកដល់ឆ្វេងមេហុងយកដល់ស្ដាប់ចាក់ទៀតជាបន្តទៀតលូកកាច់កាត់ខ្លីមួយពីធនមេហុងពេជ្រសម្បត្តិដើរចូលពេជ្រសម្បត្តិដើរចូលគាត់ស្ដែងក្បែរលូកកាច់កាត់ស្ដាប់មួយពីធនមេហុងពេជ្រសម្បត្តិដើរចូលជាបន្តគាត់ស្ដែងក្បែរស្ដាប់គាត់ស្ដែងបីស្ដាប់លូលដល់ឆ្វេងដូចគ្នាយកឆ្វេងគ្នាយកឆ្វេងមួយពីធនមេហុងពេជ្រសម្បត្តិដកដកមកតិចតែគាត់ស្ដែងក្បែរឆ្វេងឲ្យបាត់ស្ដាប់មួយទៅមេហុងទប់កាត់ពេជ្រសម្បត្តិដើរចូលជាបន្តទៀតដូចតែឆក់ទៅពេជ្រសម្បត្តិបាទមិនក៏ពលគឺត្រូវពលតែតាមតែម្ដងយល់យល់លោកគ្នាតែចောက်ពុំបានម្នាក់ម្ដាយគិតផុតដូចគ្នាយកដល់ឆ្វេងមួយពេជ្រសម្បត្តិចောက်ពុំស្ដាប់គាត់បានម្ដាយស្ដាប់ទៅពេជ្រសម្បត្តិទៅហត់ជាយើងវិញកាត់លើពេជ្រសម្បត្តិគុំកែងមួយអត់ត្រូវអត់ត្រូវទៅយកដកមកតែសិនបែកហុកដកមកតែសិនកុំសម្រាប់ស្រាប់ពេជ្រសម្បត្តិលូកចូលម្ដាយស្ដាប់បែកចូលពុតទឹកបាត់ពីដៃពីពេជ្រសម្បត្តិពេជ្រហុកបោះជំនុំកាត់មួយជូនជូនយើងបានតែទុននេះហងបាទបែកយកបែកយកជាយើងកុំសម្រាប់ស្រាប់ពេជ្រសម្បត្តិយល់យល់លើគ្នាម្នាក់ម្ដាយបាទបែកយកជាយើងយល់ឆ្វេងយល់ឆ្វេងយល់ឆ្វេងតម្រេចផ្លែក្រាស្ដាប់ពេជ្រសម្បត្តិគិតពុតម្ដាយខ្លួនអត់ទាន់ចេញបែកយកចាប់អោចាប់អោកាយសូព្រាមួយពីពេជ្រសម្បត្តិស្ដាប់ចាក់ជង្គង់មិនទាន់ហងតម្រេចផ្លែក្រាស្ដាប់បាត់ឆ្វេងពីពេជ្រសម្បត្តិបែកហងចាប់អោពេជ្រសម្បត្តិជួបចាប់គ្រាជាបន្តទៀតរកម្លោះរកម្លោះអាញាក្តារទៅយាយសិនអាញាក្តារយាយសិនជាង20វិនាទីចុងក្រោយសម្រាប់ទឹកទី2ដើរចូលមកទាត់លើមួយពីធនមេហុងវាយកាត់បានពីដៃធនមេហុងចាប់អោមកវាយចូលពួតទឹកពេជ្រសម្បត្តិចាក់គ្រាមិនចាក់ជង្គង់មួយពីពេជ្រសម្បត្តិអាញាក្តារក៏ឲ្យយាយសិនយាយសិនជាបន្តទៀតបន្តការប្រកួតពេជ្រសម្បត្តិដើរចូលពេជ្រសម្បត្តិដើរចូលលើកឆ្វេងការឆ្វេងបាត់ស្ដាប់ពីពេជ្រសម្បត្តិមេហុងដកមេហុងដកមេហុងយល់ដល់ឆ្វេងមេហុងយល់ឆ្វេងមេហុងយល់ឆ្វេងចាក់ជង្គង់ពីមេហុងសម្បត្តិជាយវត្តខាងលើទៅចော့ពុកស្ដាប់មួយចော့ពេញមុខគ្នាដើរចូលជាបន្តចော့ទឹកទី2 នេះបដូរក្តាប់ដៃគ្នាទឹកទី3នេះបដូរគ្នាហើយបងប្អូនបដូរគ្នាហើយបានអ្នកណាបដូរដៃគូឲ្យស្លាប់ទឹកទី3នេះបាន20លានអើបងឯងស្ដាប់របស់សម្បត្តិឲ្យឆ្វេងដូចគ្នាតែចូលបដូរក្តាប់ដៃគ្នាលុកឲ្យឆ្វេងស្ដាប់របស់ធំមេហុងឲ្យឆ្វេងរបស់មេសម្បត្តិឲ្យស្ដាប់របស់មេហុងឲ្យស្ដាប់របស់សម្បត្តិឲ្យកែមេហុងកែរបស់មេហុងទូដៃទូដៃទៅបន្តទៀតមិនឲ្យស្ដាប់របស់សម្បត្តិកែមេហុងមិនឲ្យស្ដាប់សម្បត្តិឲ្យឆ្វេងសម្បត្តិឲ្យឆ្វេងមេហុងឲ្យឆ្វេងរបស់មេហុងមិនឲ្យស្ដាប់សងរបស់សម្បត្តិដូរតាមដៃគ្នាអូយដៃសុទ្ធទឹកទី3នេះកែរបស់សម្បត្តិមិនឲ្យស្ដាប់របស់មេហុងឆ្វេងស្ដាប់ឆ្វេងស្ដាប់របស់សម្បត្តិទៅបន្តទៀតស្ដាប់ឲ្យឆ្វេងស្ដាប់របស់បាទមេហុងទៅបន្តឲ្យស្ដាប់របស់សម្បត្តិឆ្វេងស្ដាប់ឆ្វេងស្ដាប់ឲ្យបាត់ការរបស់សម្បត្តិ បាទសូមសម្លេងហោខ្លះខ្លះដល់គ្នាបាទ ការរបស់មេហុងឲ្យបាត់ការរបស់សម្បត្តិប្រាច់ឲ្យសងនៅគ្នាប្រាច់ឆ្វេងសម្បត្តិឲ្យស្ដាប់មេហុងអូយណាប្រាច់លក់កាគូនេះប្រាច់ឆ្វេងរបស់សម្បត្តិដើរចូលដូចគ្នាឲ្យឆ្វេងសម្បត្តិឲ្យស្ដាប់របស់មេហុងចាប់គ្រាគ្រាគ្រាកែងរបស់សម្បត្តិឲ្យស្ដាប់របស់មេហុងឲ្យស្ដាប់របស់សម្បត្តិឲ្យស្ដាប់របស់មេហុងចាប់គ្រាចុះគូរបស់មេហុងឲ្យស្ដាប់របស់សម្បត្តិចាប់គ្រាជាថ្មីចាប់គ្រារុញរុញហើយបាទរុញគ្រាយើងរុញគ្រាដូចគ្នាចូលដៃមួយនេះឲ្យស្ដាប់របស់មេហុងលោកឲ្យឆ្វេងទៅវិញរបស់សម្បត្តិសងស្ដាប់មកឲ្យឆ្វេងរបស់សម្បត្តិលោកដាក់ឲ្យ ជង្គង់របស់សម្បត្តិបដិស្ដាប់របស់សម្បត្តិជង្គង់របស់មេហុងទឺចាក់ជង្គង់របស់សម្បត្តិបដិជួយស្ដាប់របស់សម្បត្តិបដិស្ដាប់របស់សម្បត្តិបដិជួយរបស់មេហុងអាចារ្យគ្រាចាប់គ្រារុញគូនេះតាន់ដឹងណាស់បាទសូមហៅមួយទៀតបងអូយលោកហត់ហើយមានលោកហត់ហើយបាទគ្រាបដិស្ដាប់របស់មេហុងបដិស្ដាប់របស់សម្បត្តិបដិជួយរបស់សម្បត្តិបដិជួយស្ដាប់បដិស្ដាប់របស់មេហុងបដិស្ដាប់របស់គ្នាចាប់គ្រាបដិស្ដាប់ចាប់ជង្គង់របស់មេហុងបដិស្ដាប់របស់មេហុងកែមួយទៀត របស់ស្ដាប់របស់សម្បត្តិចាប់គ្រា200គ្រាបាទបងប្អូនទស្សនាអូ ប្រកួតឡើងខ្សែក្រវ៉ាត់ដើម្បីផល All Three Kingdom ទឹកទី4 ដល់ទី4ចូលមកដល់សូមអោបគ្នាមកតិចសិនតែលោកចូលមកបន្លែស្ដាប់របស់ពេជ្រសម្បត្តិបីហងបាយជុំមួយទឹកបីហងចាប់ចូលមួយទឹកមួយពេជ្រសម្បត្តិចាប់គ្នាជាបន្តចាប់ជង្គង់មួយរបស់បីហងពេជ្រសម្បត្តិលោកចូលបានពីដៃទាំងលើបាយកាត់មួយទឹកមួយទៀតបីហងចាប់អោបពេជ្រសម្បត្តិជាប់កាយរបស់ពេជ្រសម្បត្តិចាប់ជង្គង់របស់បីហងពេជ្រសម្បត្តិចាប់ជង្គង់សមួយបីហងបាយចូលមួយទឹកចាប់ជង្គង់របស់បីហងចាប់ជង្គង់របស់ពេជ្រសម្បត្តិចាប់ជង្គង់ពេជ្រសម្បត្តិហើយចាប់ជើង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 អត់តម្លែកគឺចាប់គោះកាយជួយមួយរបស់បីហងបីហងគោះកាយជួយមួយពេជ្រសម្បត្តិជាយាមសងបីហងចាប់អោបជាប់ចាប់ជង្គង់របស់សម្បត្តិកាយរបស់សម្បត្តិវត្តកាត់របស់សម្បត្តិអាស្ដាប់ចាប់ជង្គង់មួយរបស់បីហងសម្បត្តិបាយកាត់ចូលពួនទឹកវាជាលមូលគ្នាឡាប់គ្នាចាប់ជង្គង់មួយរបស់សម្បត្តិជង្គង់បីហងជង្គង់បីហងឲ្យរប្លោះរប្លោះវិញប្រាយកាយប្លោះវិញបនថប់រកកាយសិនអត់តចេញវាយចូលពួនទឹកចាប់ជង្គង់មួយរបស់បីហងសម្បត្តិបាទសម្បត្តិធ្វើឲ្យបន្តចេញបីហងមកធ្វើឲ្យបន្តកាយយ៉ាងកណ្ដាលយើងញ៉ែឲ្យបន្តការប្រកួតទៀតបន្តការប្រកួតបីហងសម្បត្តិបាយចូលពីដៃចូលពួនទឹកប្រៃខ្លាយការស្ដាប់មួយបីហងលមូលចាប់ជាប់ចាប់ជាប់ស្វាចាប់ចាប់ជង្គង់មួយរបស់បីហងចាប់ជង្គង់មួយរបស់បីជង្គង់របស់បីហងជង្គង់សម្បត្តិពាក់ពីជង្គង់សវិញសព្រាមួយសព្រាមកស្ដាប់ចាប់ជង្គង់របស់បីហងកាយជួយជួយគាត់ស្ដាយក្បីស្ដាប់ទៅបីខ្លាយការស្ដាប់មួយទៀតរបស់ពេជ្រសម្បត្តិចាប់ជង្គង់មួយរបស់បីហងគាត់កាត់របស់ពេជ្រសម្បត្តិបីហងដើម្បីខ្លាយការដូរដៃជាមួយពេជ្រសម្បត្តិវាយចូលពួនទឹករបស់ពេជ្រសម្បត្តិពេជ្រសម្បត្តិចាក់ជង្គង់មួយពីពេជ្រសម្បត្តិជង្គង់របស់បីហងចាប់អោបជាប់លើបង្គោលសចាក់ជង្គង់មួយរបស់បីហងសម្បត្តិជាជាលើវិញមួយដើម្បីដោះចេញដោះបន្តចេញចាក់ជង្គង់របស់សម្បត្តិចាប់អោបជាប់ចាក់ជង្គង់មួយរបស់ធនបីហងកាយរបស់ពេជ្រសម្បត្តិស្ដាប់ចាប់លើវិញមួយចាក់ជង្គង់មួយរបស់ធនបីហងជង្គង់របស់ពេជ្រសម្បត្តិញ៉ែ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 សិនញ៉ែសិនអមមកដល់បន្តការប្រកួតដូនដៃឆក់អើយទឹកទី4ដូនដៃឆក់ទឹកទី4ដូនដៃឆក់កែងរបស់ពេជ្រសម្បត្តិចាប់វាវាយចូលពួនទឹកចាក់ជង្គង់របស់ធនហងកែងរបស់ពេជ្រសម្បត្តិចាប់វាជាបន្តចាក់ជង្គង់មួយរបស់ពេជ្រសម្បត្តិជង្គង់ធនហងជង្គង់ធនហងឲ្យជាប់ពុកអស្ដាប់ស្ដាប់ថែមឆ្វេងមួយទៀតយល់ឲ្យឆ្វេងដោដៃគ្នាដោដៃជាប់ពុកអស្ដាប់មួយធនហងបាទធ្ងន់ធ្ងន់ដូចគ្នាចាក់ជង្គង់ជង្គង់របស់ពេជ្រសម្បត្តិជង្គង់បីហងប្រសំជង្គង់ពេជ្រសម្បត្តិជង្គង់ពេជ្រសម្បត្តិហើយជ្រុញរុញរុញមកគល់ហងចាក់ជង្គង់របស់ធនហងកែងពេជ្រសម្បត្តិកែងពេជ្រសម្បត្តិចាក់ជង្គង់មួយរបស់ធនហងចាក់ជង្គង់មួយទៀតចាក់ជង្គង់មួយទៀតបាទចាក់ជង្គង់ហើយចាប់ទៀតទៀតចាក់ជង្គង់មួយទៀតរបស់ធនហងលូកចូលបានពីដៃរបស់ពេជ្រសម្បត្តិវត្តស្ដែងក្បែរស្ដាប់ផ្នែកឆ្វេងមួយទៀតរបស់ពេជ្រសម្បត្តិវត្តកាត់សងមកវិញរបស់ធនហងចាក់ជង្គង់មួយចាក់ជង្គង់របស់ធនហងវាយចូលពួនទឹកពីពេជ្រសម្បត្តិចាក់គ្រឿគឺចាក់ជង្គង់មួយរបស់ពេជ្រសម្បត្តិរួចបបខ្សែរឹតកោះកែងមួយរបស់ពេជ្រសម្បត្តិចាក់ជង្គង់សម្បត្តិជង្គង់របស់ធនហងអាញាកដាលក៏យាយសិនរឿងអស់ដូចគ្នាបុកគ្រាកាប់ពីដើមទឹកថមថយកម្លាំងដូចគ្នាតែចូលជាបន្តទៀតចាក់គ្រាបចាក់គ្រាទៅធនហងរួចបបទៅនឹងខ្សែរឹតចាក់ជង្គង់មួយដល់ចកាពីធនហងពាក់បានដល់ជង្គង់នេះពីពេជ្រសម្បត្តិអាញាកដាលក៏យាយសិនអាញាកដាលក៏យាយសិនយាយសិនពេជ្រសម្បត្តិដើរចូលជាបន្តធនហងក៏មកហើយរាច្រាមចាយអត់តដួលបោះជង្គង់អស់មួយទៀតតែក៏ដួលដួលអាញាកដាលវិញដួលដួលអាញាកដាលវិញដល់10ជាងវិនាទីសម្រាប់ការប្រកួតក្នុងទឹកទី4បន្តការប្រកួតទៀតជាប់ពុងអាស្ដាប់មួយទីកោចាក់ជង្គង់ជង្គង់របស់មេយ៉ុងវាយចូលព្រោះទឹកជង្គង់របស់មេយ៉ុងចាប់វាជាបន្តដើម្បីខ្វាយការរបស់ពេជ្រសម្បត្តិចាក់ជង្គង់មេយ៉ុងពេជ្រសម្បត្តិជាចាប់ចាប់ចាប់ទឹកទី4 Kingdom ទឹកទី5ដែលជាទឹកឲ្យព្រាត់ ឈានចូលដល់ទឹកទី5ជាទឹកប្រាច់ព្រាត់អ្នកដែលជ្រះនឹងទទួលបានទឹកប្រាក់10លានរៀលអូហូយការប្រកួតកងតូចអាចឆោបួនទឹកពេញចេះតែកៅវាចូលពេញពេញបាទពិតជាមិននឹកស្មានដល់ទេឆ្វេងស្ដាំមានសម្បត្តិសងឆ្វេងស្ដាំមកវិញគ្នាពេញបាទទឹកដាក់ពីសម្បត្តិពេញស្ដាំទឹកដាក់ទឹកចាក់ជាមួយស្ដាំបាទពីធំមេហងចាប់ទាចូលដល់ទៀតបាទវាបាយទឹកខ្ចោយទៅម្ដងបាទទឹកទី5នេះបាទអូហូបាទទីលោកកដាសង្វៀនធ្វើការប្រកួតជាបន្តទៀតដល់ចូលពីសម្បត្តិមានស្ដាំពីសម្បត្តិបាទលុយឆ្វេងទៅវិញទៅធំមេហងវិញស្ដាំវិញមេហងចូលមកវិញស្ដាំដល់ចូលដល់ទៀតពីសម្បត្តិជាដៃពីសម្បត្តិចូលចាប់ទៀតចាប់ព្រៀងជាបន្តទៀតបាទចាប់អត់ជង្គង់ស្ដាំជាផ្លាផ្លាមានទៅមានមករុញចេញឆ្វេងមួយដៃពីសម្បត្តិបាទឆ្វេងឆក់មានទៅមានមកវិញស្ដាំពីសម្បត្តិសូមមកវិញពីមេហងដើម្បីធ្វើការពីពេជ្រសម្បត្តិឆ្វេងជាបន្តទៀតពីសម្បត្តិស្ដាំពីពេជ្រសម្បត្តិវិញស្ដាំចូលពេញពីពេជ្រសម្បត្តិជាបន្តទៀតចូលចាប់ទៀតចឹងចាប់ព្រៀងចាប់ព្រៀង ចាប់ញែកបាទទាញមកកណ្ដាលសង្វៀនបាទលោកគ្រូថាប្រាប់ថាស្ដាប់ខ្ញុំបាទបុកជាបន្តទៀតអូជុំសិនបាទលោកគ្រូបាទសុំសម្រួលបន្តិចបាទអោះមេហុងមកដាក់កបលក៏ថាកបកាត់ពេលលោកអ្នកគ្រូថាចង់ឲ្យមានចន្ទទេបាទថ្មីការសាពីសម្បត្តិសងមកវិញគ្នាពីទុំនេះហងរូបកាយតែក្នុងពីសម្បត្តិយើងជួយបន្តទៀតពីពេជ្រសម្បត្តិចូលរុនចេញរុនចេញពីស្នាមពីពេជ្រសម្បត្តិបាទតែសងសាមកវិញគ្នាពីមេហុងវិញស្នាមចំដល់ពីសម្បត្តិសងឆ្វេងពីទុំនេះហងចាប់ជាចំដល់ទៀតចាក់ជង្គស្នាមពីទុំនេះហងជង្គស្នាមទៅវិញគ្នាពីពេជ្រសម្បត្តិបាទលោកគ្រូយ៉ាងណាក៏ចាប់ញែកសារជាថ្មីដល់ទីកណ្ដាលសង្វេធ្វើការប្រកួតជាបន្តបុកជាបន្តវិញស្ដាំមានទៅមានមកបាទធ្វើការធ្វើដូចគ្នាជង្គង់ស្ដាំពីទុំនេះហងទាញមកអូអស់ចង្វាក់បាទអស់គ្នាអញ្ញាកណ្ដាលបាទសូមធ្វើការសុំសុំសុំតិចបាទយ៉ាងណាលោកគ្រូបាទបន្តការប្រកួតបាទវិញធ្វើជាបន្តទៀតពីសម្បត្តិបាទវិញសំសតទៅវិញគ្នាពីទុំនេះហងបាទចាក់គ្នាជាបន្តយ៉ាងណាបាទបងប្អូនជួយផលិតបច្ច័យមកបាទជាមួយផ្ទៃមុខអ្នកទាំងពីរមិនទៅអត់គាត់មានអត់ស្នាមស្លាកស្នាមដៃរត់តែកៅពីកណ្ដាប់ដៃចូលពងទៅគ្នាអូធំណាស់ក៏ធំតាំងតាំងតាំងណាស់ផ្ដោតកណ្ដាប់ជួយបន្តទៀតជួយសាមីពីសម្បត្តិសមមួយគ្នាបាទស្នាមចូលពីសម្បត្តិរត់ចេញបាទចាក់ជាមួយស្នាមពីទុំនេះហងចាប់គ្នាជួយបន្តទៀតលោកគ្រូយ៉ាងណាក៏ចាប់ញែកសារជាថ្មីដល់ពេលវេលាទឹកទី5នេះបាទនេះសមមិនច្រើនទេមេហងដាក់ដេកដាក់ចូលស្នាមពីសម្បត្តិបាទចូលចាក់ជួយបន្តទៀតរត់ចាក់ជាមួយស្នាមពីទុំនេះហងបាទចាប់តោងតោងអស់ចង្វាក់បាទយ៉ាងណាក៏ចាប់ញែកអ្នកទាំងពីរទាញមកកណ្ដាលសង្វៀនគ្រប់គុណខ្មែរស្ដាំពីធុនមេហងចាក់ជាមួយមេហងសងឆ្វេងឆ្វេងពីដៃអស់ពីសម្បត្តិស្ដាំយកដល់សម្បត្តិអូយបាទអស់ចង្វាក់បាទបន្តបន្តទស្សនាការប្រកួតជាបន្តទៀតបាទតស្ដាំជាបន្តទៀតពីបាទសម្បត្តិសងសានទៅវិញពីទុនមេហងបាទរូបភាពដ៏ជួយជាតិការប្រកួតដល់អាចារ្យសូមគោរពផ្ញើជូនដល់បងបងលោកគ្រូដែលជាម្នាក់កងទ័ពដែលកំពុងតែចូលការពីនៅបូរណភាពទាំងនេះបងបាទពីសម្រាប់គ្រប់គុណខ្មែរដំបូងក៏ដូចជាទុនទាំងដែលវត្តថអស់ស្រុកខ្ញុំជួយពរបងបងនៅលំសុខល្អបាទតតាមពីទុនមេហងជួយមិនឲ្យជួយសម្បត្តិបាទកញ្ចាំពីជួយជួយស្ដាំប្រកបដៃបាទប្រកបដៃគ្នាតតាមពីទុនសម្បត្តិវិញចាក់ជួយជួយណូអូយ5ទឹកពេញចាប់តាំងតែពីទឹកទី3ទឹកទី4ជើងកោដល់ទឹកទី5នេះគឺក្រៅតែម្ដងសូមសម្លេងហោដល់ពេជ្រសម្បត្តិក៏សូមសម្លេងហោដល់ធនមេហង អូយបាទបាត់ជាមិននឹកស្មានបាទសម្រាប់ការប្រកួតកងចេញរៀល បងប្អូនយើងសន្និដ្ឋានបានខ្លះខ្លះហើយថានរណានឹងទទួលបានជ័យជំនះលទ្ធផលប្រកួត5ទឹកគឺគឺលទ្ធផលពេលដែលបញ្ចប់ការប្រកួត5ទឹកគឺបង្គោលលទ្ធផល